បាទសូមគោរពនឹងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គមYouTube ក៏ដូចជាបងប្អូនយើងដែលកំពុងតែរងចាំទស្សនានៅតម្លៃត្រាក់ទ័រមួយទឹកដែលមានគុណភាពខ្ពស់នាំចូលពីប្រទេសថៃផងដែរបាទបាទហើយនៅថ្ងៃនេះគឺខ្ញុំបាននាំយកត្រាក់ទ័រមួយគ្រឿងនេះដែលមានម៉ាកស៊េរីនិងតម្លៃនៅខាងក្រោមវីដេអូបាទ ហើយចំពោះតម្លៃជាក់ស្ដែងរបស់វាបាទសិនជាបងប្អូនមកមើលលើអេក្រង់ឬក៏នៅលើការរៀបរាប់សូមបងប្អូនចូលទៅកាន់ description នៅខាងក្រោមវីដេអូឬក៏បងប្អូនចូលទៅស្វែងរកនៅក្នុង comment ផងដែរបាទបាទហើយចំពោះត្រាក់ទ័រនីមួយៗដែលនៅក្នុងឆានែលរបស់ខ្ញុំបាទគឺសុទ្ធសឹងតែជាប្រភេទត្រាក់ទ័រដែលមានគុណភាពខ្ពស់និងតម្លៃធូរថ្លៃជាងគេផងដែរបាទគឺធូរថ្លៃជាងទីផ្សារនៅក្នុងប្រទេសកម្ពុជារបស់យើង បាទហើយបើសិនជាបងប្អូនមានចំណាប់អារម្មណ៍នៅលើត្រាក់ទ័រនេះក៏សូមអញ្ជើញបងប្អូនយើងតាក់ទងទៅកាន់ម្ចាស់ត្រាក់ទ័រផ្ទាល់ដែលជាម្ចាស់ហាងលក់ផ្ទាល់ហ្នឹងគឺមានលេខទូរស័ព្ទនៅខាងក្រោមវីដេអូបាទបាទហើយបើសិនជាបងប្អូនយើងមិនបានឃើញលេខទូរស័ព្ទទេបាទនៅថាត្រាក់ទ័រនេះត្រូវម្ចាស់គាត់លក់បាទហើយដូចនេះសូមបងប្អូន comment ឬក៏តាក់ទងមកខ្ញុំបាទតាមរយៈ Facebook page ដែលនៅពេលបញ្ចប់វីដេអូហ្នឹងវានឹងលោតឡើងឲ្យបងប្អូនឃើញ បាទហើយជាចុងក្រោយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រនៅឆានែលលោកត្រាក់ទ័របងខ្ញុំបាទនិងជាពិសេសសម្រាប់បងប្អូនដែលជាអ្នកថ្មីដែលមិនទាន់បានចុចsubscribe សូមបងប្អូនចុច subscribe និងដាក់រូបបណ្ដឹងម្នាក់មួយដើម្បីទទួលបាននៅវីដេអូត្រាក់ទ័រថ្មីៗក៏ដូចជាប្លែកៗផងដែរបាទបន្តទៀតបាទសូមអរគុណច្រើនសូម